អ្នកប្រាជ្ញបណ្ឌិតក្នុងលោកទាំងឡាយលោកមើលលោកពិនិត្យលោកសង្កេតលោកត្រិះរិះពិចារណាលោកធ្វើការកត់សម្គាល់រួចហើយលោកពិសោធន៍ទីបំផុតទៅលោកបានយល់ពីសេចក្តីពិតក្នុងធម្មជាតិនឹងអ្នកប្រាជ្ញទាំងអស់គឺទៅតាមផ្លូវនឹងទាំងអស់ពិនិត្យសង្កេតត្រិះរិះពិចារណាធ្វើការកត់ចំណាំរួចហើយពិសោធន៍ទីបំផុតទៅលោករកឃើញសេចក្តីពិតប៉ុន្តែខ្មែរយើងអត់អញ្ចឹងវាងប់អានឹងជំនឿហ្នឹងបងប្អូនចេកមួយស្និត50000រៀលតិញបងប្អូនពិចារណាមើលអីក៏ដល់ថ្នាក់ហ្នឹងបងប្អូនហើយនិយាយពីពុទ្ធមនីយនោះពុទ្ធមនីយមិនចេះចប់ឥឡូវនឹងជាប្រពុតនោះមិនដឹងរឿងស្អីជាប់ឈាមស្អីនឹងខ្មែរទាយតែខ្មែរប្រពុតជាបរមសាស្តានៃពពួកមនុស្សលោកទូទាំងពិភពលោកពពួកទេវតាទៀតប៉ិនមិនដឹងរឿងអីលោកលំអៀងតែខ្មែរនឹងហ្មងស្រឡាញ់តែខ្មែរទាយតែខ្មែរនឹងតែហ្មងអឺរ៉ុបអីមិនទាយសោះហ្មងក៏វាអស់ចាយអស់ចាយយ៉ាងហ្នឹងបងប្អូនលង្ងិតអីលង្ងិតយ៉ាងនេះបងប្អូនណាកតាសក្តានុពលភាពរបស់ខ្មែរបងប្អូនប្រៀបបានដូចជាយក្សមួយយ៉ាងធំប៉ិនយក្សវាដេកលក់បងប្អូនដឹងអាណាចក្រឆ្នាំឲ្យយក្សហ្នឹងមកមជុលដេកលក់ទៅថ្ងៃនេះកតាសក្តានុពលភាពរបស់ខ្មែរខ្លាំងណាស់បងប្អូនទី1គឺទឹកដីទឹកដីខ្មែរប៉ុណ្្នឹងបងប្អូនគឺអាចចិញ្ចឹមខ្មែររស់យ៉ាងស្រួលបងប្អូនមើលប្រទេសអ៊ីស្រាអែលមកទឹកស្រោចដំណាំមួយគីបជាង1ដុល្លារណាបងប្អូនមួយគីបជាង1ដុល្លារ72ដុល្លារមួយគីបគេនៅតែធ្វើកសិកម្មដើម្បីនាំចេញទៅបានបងប្អូនពិចារណាមើលហើយយើងទឹកមានគេថាប្រទេសខ្មែរមានស្ទឹងបឹងបួហូរខ្វែងខ្វាត់ពេញផ្ទៃប្រទេសដូចតែសៃឈាមរបស់មនុស្សមួយទាំងមូលចឹងបន្ថែមតាំងតិចតិចទឹកមកដល់ផ្ទះយើងទាំងអស់ធ្វើកសិកម្មអំណោយផលមែនទែនណាបងប្អូនស្រុកខ្មែរយើងនេះកតាភូមិសាស្ត្រកតាទឹកដីដល់ពេលកតាមនុស្សខ្មែរមានហ្សែនមួយដែលជាហ្សែនចម្លែកបរទេសក៏គេកត់សម្គាល់ហ្សែនខ្មែរដែរគឺជាមនុស្សដែលសម្បូរទៅដោយគុណធម៌ជាមនុស្សដែលអញ្ញឹមច្រើនណាឃើញបរទេសមកគឺអញ្ញឹមហ្មងដើរទៅប្រទេសផ្សេងផ្សេងកម្រអត់ឃើញណាបើបងប្អូនធ្លាប់ទៅប្រទេសដទៃទៀតបងប្អូនដឹងណាពួកគេមកស្មើស្មើហ្មងកម្រញញឹមណាខ្មែរយើងឲ្យតែឃើញបរទេសសុបិតអាស្បែកខ្មៅកក្រិចនៅស្រុកវារត់តបាយស៊ីបានប៉ុណ្្នឹងមកដល់ស្រុកខ្មែរក៏ខ្មែរអញ្ញឹមដាក់គេដែរខ្មែរឲ្យតម្លៃមនុស្សគុណធម៌ច្រើនណានេះអាលក្ខណៈបែបហ្នឹងងាយអភិវឌ្ឍប្រទេសណាពីព្រោះវាចេះជួយគ្នាអាលក្ខណៈអាត្មានិយមពិបាកកសាងប្រទេសលក្ខណៈដែលពូជសាសចេះជួយគ្នានេះជាលក្ខណៈសម្បត្តិមួយដ៏ធំណាបងប្អូននេះជាយៈណាយៈណាយៈណាទឹកដីភូមិសាស្ត្ររបស់យើងល្អមូលតូចប្រជាប្រដ្ឋយើងមានគុណធម៌ច្រើនដល់ពេលកត្តាទី3បងប្អូនកត្តាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជាមេរៀនបង្កើនបញ្ញាមេរៀននឹងល្អមែនទែនបើយើងកាន់ចំសាសនាមូស្លីមហើយយើងអ្នកដែលយល់ត្រូវណាពិចារណាឃើញថាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធល្អណាហើយយើងកំពុងតែកាន់មូស្លីមយកមកដាក់ប្រហែលពិបាកចូលងាប់ហើយពីពួកយើងកំពុងកាន់មូស្លីមហើយដល់ពេលយើងដាក់ពុទ្ធសាសនាចូលមកឲ្យពិបាកចង់ងាប់ហើយប៉ុន្តែនេះយើងកាន់ចំអាល្អនឹងស្រាប់ទៅហើយប៉ុន្តែកាន់ដូចស្វាបានដងអញ្ចឹងថ្ងៃមានតែពុះបានស៊ីណាតេយកមិនបើយកវាដេកសន្ធុំនេះអាកន្លែងហ្នឹងបងប្អូនណាយើងដេកវាមិនលក់ដេកវាមិនលក់ហេតុអីបានទៅជាក្រចេះតែនឹកក្នុងចិត្តហេតុអីបានទៅជាក្រគេគ្រាន់តែមានដីតែមិនតិចដាំដំណាំណាបងប្អូនក៏រស់ដែរនៅអូស្ត្រាលីបងប្អូនហួសចិត្តតែហ្មងណាគុលទាំងអស់នៅក្នុងផ្ទះគុលបើវាដាំអាលឹកដាំអីដាក់ស្បោងគុលវាយកមកដាក់មកជុំអញ្ចឹងយកមកដាក់ក្នុងម្លប់ទាំងអស់ហើយវាស្រោចទឹកឲ្យគុលគុលទាំងអាផ្លែអលមឹងទៅណាហ្នឹងគុលវាយកមកដាក់នៅក្នុងផ្ទះមានដីតិចតិចហ្នឹងដាំងាប់ហើយយើងដីប៉ុណ្ណាណីបងប្អូនចាំណាមើលហើយដាំវាមិនកើតមកពីស្អីបងប្អូនបងប្អូនបន្ទោសថាមកពីរដ្ឋាភិបាលអីឡើយហ្នឹងថាខ្ញុំទទួលស្គាល់រឿងមួយណាបងប្អូនវាមានកាឡារបស់វាបច្ច្រោះទៅដូចពីងពីងអញ្ចឹងណាពីងពីងវានៅកណ្ដាលសំបុករបស់វាពេលណាឃើញពីងពីងអង្គើបងប្អូនឃើញអង្គើទាំងអស់ហ្នឹងវាមានហេតុរបស់វាពីគ្រប់ជ្រុងទៅមែន
រដ្ឋាភិបាលធ្វើអញ្ចឹងបានជាប្រជាពលរដ្ឋក្រអញ្ចឹងអើទទួលស្គាល់ថាត្រូវអូបរទេសឆ្លៀនពៀនអញ្ចឹងបានជាខ្មែរយើងវាក្រអញ្ចឹងវាត្រូវវាមកពីគ្រប់ជ្រុងចេះធម៌មួយវាមិនដែលកើតប្រាសចាក់ធម៌ដតេទៀតទេមែនតែខ្ញុំធ្វើបន់ចេះបានចេះធ្វើបន់ចេះបានចេះមែនម្នាក់ឯងអញ្ចឹងទេវាយិញឲ្យយងវាយិតយងគ្នាធម៌មួយនៅក្នុងលោកនេះណាកើតជាប់តាក់ទងជាមួយនឹងធម៌ដតេទៀតយ៉ាងច្រើនភាពក្រីក្ររបស់ប្រជាពលរដ្ឋជាប់តាក់ទងនឹងធម៌យ៉ាងច្រើនប៉ុន្តែត្រូវរកមើលមុខចំណងវាកន្លែងណាដែលជាធម៌សំខាន់ដែលអាចដោះស្រាយបានបើយើងបន្ទោសរដ្ឋាភិបាលដោះស្រាយកើតអីយើងបន្ទោសគេគេថាម៉េចហ៎មនុស្សនៅតែដើរឆ្កែនៅតែព្រុសអញ្ចឹងទៅអាយើងបេះអញ្ចឹងទៅអាគេចេះដើរអញ្ចឹងទៅបេះក្បែរជើងពេកមកបនួងភូហើយយើងចេះទៅទៅរដ្ឋាភិបាលនឹងពុកឲ្យលួយរដ្ឋាភិបាលនឹងមិនគិតគូរាជាជេរទៅជេរគេខ្លាំងពេកចាប់ដាក់គុកមួយសិនទៅបេះទៅចេះបេះទៅចំណុចផ្លូវចេញធំជាងគេបំផុតដែលពួកយើងកំណត់ថាជាផ្លូវចេញពិតប្រាកដនោះគឺរាសនឹងម្ងមកពីយើងល្ងងពេកបានគេជន់យើងបានចុងមកពីយើងអសកម្មពេកបានជាគេជន់យើងបានចុងឧទាហរណ៍ថារកឃើញតែផ្លូវនឹងត្រូវហើយអត់ចូលរួមនេះធ្វើទេឃើញទេអាហ្នឹងមិនយើងនេះអាយើងណាបានដោះស្រាយកើតកែពីយើងទៅបានដោះស្រាយកើតយើងយល់ថាចឹងបានកាន់ក្បាលមីក្រូទុករដ្ឋាភិបាលឲ្យឯងម្ដុំសិនណាងាកមករាសពីព្រោះយើងច្បាស់ក្នុងខ្លួនយើងណាស់ថាផ្លូវចេញវានៅកន្លែងហ្នឹងហើយដំបូងដៃបំផុតគឺផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋពីទម្លាប់នៃការជឿមកទម្លាប់នៃការសាវជ្រាវមកទម្លាប់នៃការពិចារណារឿងក្នុងលោកនេះគ្មានអ្វីកើតប្រះចាក់ហេតុផលទេតែបងប្អូនពិចារណារកហេតុរកផលយូរយល់ទាំងអស់ក្នុងលោកនេះយល់តែទាំងអស់បងប្អូនស្មាតោសជាបទពិសោធន៍ខ្លួនខ្ញុំមានមនុស្សខ្លះគេថាអូយបងវាស្នាអីរៀនពីណាបកកាយនិយាយម៉េចក៏យល់អីច្រើនម៉េះជាបទពិសោធន៍បងប្អូនអត់មានអីក្រៅពីនឹងទេពីនិតសង្កេតត្រេះរិះពិចារណាគាត់ចំណាំទុករួចហើយពិសោធន៍យូរស្អីក៏ឃើញណាគេសួរខ្ញុំថារៀនពីសភៅណាអូយដូចរកសភៅរៀនឃើញទេតានេះបន្តិចតនោះបន្តិចតនេះបន្តិចតនោះបន្តិចប៉ុន្តែចំណេះដឹងណាដែលយើងស្រូបហើយយើងពិចារណាឃើញតែរឿងនឹងវាអញ្ចឹងមានហេតុមានផលយើងអាចទទួលយកបានយើងអាចទទួលព្រមបានដោយសទ្ធាជាក់ខ្លាយើងពិចារណាឃើញតែរឿងនឹងវាអញ្ចឹងមែនលែងទៅជាចំណេះដឹងរបស់អ្នកដតីវាទៅជាចំណេះដឹងរបស់យើងដល់ពេលវាទៅជាចំណេះដឹងរបស់យើងខ្ញុំបិទសភៅកវត្តចោលបាត់មិនចាំថាដឹងពីសភៅណាផងពីព្រោះវាទៅជាចំណេះដឹងរបស់ខ្ញុំបាត់ហើយពួកខ្ញុំយល់ថាអញ្ចឹងដែរដល់ពេលយើងមានមូលដ្ឋានក្នុងការពិចារណាដែលដកស្រង់ពីសភៅនេះមកច្រើនវាជួយឲ្យយើងត្រេះរិះពិចារណាឃើញអាថ្មីដោយខ្លួនយើងទៀតអ្នកប្រាជ្ញបណ្ឌិតទាំងអស់សត្វទៅតាមផ្លូវនឹងប៉ុន្តែខ្មែរយើងខ្ញុំសង្កេតឃើញថាគាត់មិនបានប្រើកត្តាសក្តានុពលភាពរបស់គាត់ឲ្យបានត្រឹមត្រូវជាពិសេសគឺមនុស្សស្រីខ្មែរសេចក្តីអត្តដ្ឋានរបស់គាត់គឺជុំវិញឆ្នាំងបាយមនុស្សស្រីខ្មែរជុំវិញឆ្នាំងបាយហ្មងខ្ញុំអាណិតគាត់មែនតើបងប្អូនឃើញគាត់ជ្រូតមកកាឌីវកដាលវាស្រែណាជ្រូតរួចហើយទៅផ្ទះវិញងូតទឹកដល់ពេលប្លុកនឹងអត់ចង្គៀងស៊ីបាយប្លង់អញ្ចឹងទៅស្អែកឡើងចឹងទៀតណាខាន់ស្អែកឡើងទៀតណាតដាអូលោកឲ្យលោកអីក៏ងលងឹតមកឡើយហេតុអីបានជាគាត់មិនពិចារណាថាអូជីវិតឲ្យមានតែប៉ុណ្ណឹងទេអីក្នុងលោកនេះបើអញ្ចឹងអញកើតមកធ្វើអីហេតុអ្វីបានជាគ្មានកម្លាំងឯណាមួយទៅកេះគាត់ឲ្យគាត់ញាក់ថាអូជីវិតមានតែប៉ុណ្ណឹងទេអីឲ្យតែមានកលឹះនឹងមួយគិតតែបងប្អូនដេកទៅពឹបកងថ្ងាស់ថាអើជីវិតមានតែប៉ុណ្ណឹងទេអីគួរឲ្យទន់ទ្រាន់ណាឲ្យតែគាត់ចេញផ្លូវនឹងចេញរួចហើយប៉ុនគាត់មានគិតចឹងឯណាស្អែកបានអីស៊ីទៀតគាត់គិតអញ្ចឹងដល់ពេលគិតអញ្ចឹងវាវល់ទៅវល់មករាប់ផ្លូវចេញមិនឃើញពពុទ្ធលោកប្រាប់ថាមិនងាយអាណាលោតចាក់កងនឹងណាគាត់តែគិតរបៀបលោតចាក់ដែរណាតែគិតរបៀបនៅក្នុងកងវាវល់ទៅក្នុងកងវិញបើគិតរបៀបលោតចាក់ណាអញមកពីណាណោះអូជីវិតគ្រាន់តែប៉ុណ្្នឹងទេណោះបឹកឡើងស៊ី
ល្ងាចទៅរទៀតទៅផឹកឡើងមកស៊ីហើយសូត្រតែបានស្រួលទៅបងប្អូនហើយខោមិនមែនខោអាវមិនមែនអាវទឹកមិនមែនទឹកទៀះមិនមែនទៀះចានមិនមែនចានឆ្នាំងមិនមែនឆ្នាំងអាវគាត់វាកតេកតាពេកទៀះវាមិនសមជាទៀះអាទឹកផឹកនោះវាមិនសមជាទឹកផឹកទឹកមិនមែនទឹកទៀះមិនមែនទៀះចានមិនមែនចានវាក្កិចពេកទេបងប្អូនហើយចេះតែរស់រាល់តែថ្ងៃទៅគ្មានដែលពិចារណាថាអើជីវិតតែប៉ុណ្្នឹងទេដល់ពេលឯងពិចារណាឃើញមុនណាបងប្អូនសឹងតែបែកដើមទ្រូងស្លាប់យើងពិចារណាមុនគេណាបងប្អូនសឹងតែបែកដើមទ្រូងស្លាប់ពេលហ្នឹងនឹកឃើញដល់ព្រះសម្មាសម្ពុទ្ធហ្មងបើលោកជាបឋជនដូចយើងណាលោកត្រាស់ដឹងច្បាប់ធម្មជាតិថាវានៅឯកើតឯនោះទេហើយមនុស្សដើររាប់លានអ្នកទៅឥឡូវបើលោកជាបឋជនចិត្តដូចយើងនឹងបែកទ្រូងងាប់បងប្អូនបែកទ្រូងងាប់នឹងឌីផងប្របីនេះរួមរិតរឿងពិតនៅឯនេះសោះហើយស្រាប់តែមនុស្សនោះចុះងូតទឹកទន្លេគុំគៀឡើងទឹកទន្លេសង្ខាត់តាយតាយហើយដល់ពេលយើងដឹងការពិតថាវាមិនមែនចុងទេវាបែកទ្រូងងាប់ឲ្យយើងហ៎សពថ្ងៃហ៎បងប្អូនបើយើងដឹងរឿងពិតណារួចហើយយើងអាចធ្វើជំនួសបងប្អូនបានណាយើងអត់មកជំនុំមួយបងប្អូនទេតាមតែយើងតឹងទ្រូងណារស់ពិបាកជាងងាប់ទៅទៀតតែបងប្អូនអត់ដឹងពិបាកពេកណាតឹងទ្រូងមានពេកខ្លះបងប្អូនឈោឈោសង្ឃថាលុតទៅពុកក្បាលនឹងចាំងមកភុះឲ្យងាប់តឹងទូងខ្មែរពេកឈោឈោកន្លែងទីខ្ពស់សង្ឃថាលុតពីលើទីខ្ពស់មកភុះឲ្យងាប់តែហ្មងអញដល់ពេលទៅយូយូលែងទៅហ៊ានឈោអាទីខ្ពស់នឹងទៀតវាប្របាក់ពេកដឹងម្នាក់ឯងចង់ឲ្យគេដឹងដែរបើរឿងនឹងពួកយើងអាចធ្វើជំនួសបងប្អូនបានរួចហើយយកមហុចឲ្យបងប្អូនបានសេចក្តីសុខម្នាក់ម្ដងម្នាក់ម្ដងគប់គប់គ្នាបងប្អូនយើងធ្វើហើយមិនព្រះសម្មាសម្ពុទ្ធក៏លោកធ្វើមិនបានដែរតថាគតប្រាប់តែផ្លូវទេតែកូនត្រូវបដិបត្តិដោយខ្លួនឯងពួកយើងក៏ដូចគ្នាបងប្អូនយើងអាចប្រាប់បងប្អូនតែផ្លូវទេហើយត្រូវចូលរួមគ្នាធ្វើទាំងអស់គ្នាបានវាទៅរួចហើយបើបងប្អូនឲ្យតែយើងកាន់ក្បាលមីក្រូពឹបអូបើវាមិនចង់បានអីទេវាមិនមែនតាំងនិយាយឡាយឡាយទាំងយប់ទាំងថ្ងៃប្រឹងចំណាយលុយខ្លួនឯងហែងជឿតែអញទៅបងប្អូនហើយហេតុអ្វីបានជាយើងរកការឯកភាពគ្នាក្នុងជាតិសាសន៍របស់យើងអត់បានគំនិតរបស់យើងអាចនឹងខុសគ្នាប៉ុន្តែយើងអាចនឹងត្រូវគ្នាដោយសារការតែចែកដោយស្មោះត្រង់មនុស្សវាមានការយល់ខុសគ្នាអញ្ចឹងហើយប៉ុន្តែបើយើងស្មោះត្រង់យើងតែចែកយើងនឹងរកឃើញភាពត្រឹមត្រូវយើងនឹងរកឃើញគំនិតដូចគ្នាហេតុអីក៏ស្ដាប់មិនបានខ្ញុំឃើញក្មេងកម្មករគេដឹកវាទៅរោងចក្រហើយអញ្ចឹងទៅរោងចក្រមកវិញតាមមើលទៅដល់កន្លែងវារស់នៅតាមមើលទៅដល់កន្លែងវាស៊ីចុកបងប្អូនហើយដឹងនិយាយថាម៉េចដឹងនិយាយថាម៉េចយើងអាណិតវាចង់ងាប់វាមិនតាំងអាណិតខ្លួនវាផងវាជីកឡានប្រហែលគេដឹកនំប៉័ងមានបានអង្គុយណាគេបិឈរវានោះបិឈរវាទៅបែកញើឲ្យសុខាស្រីស្រីចេញពីរោងចាក់មកសមែនប៉ុនយើងមើលទៅសឡើងស្លេកតាមជើងសក់វាហូរញើសដាមដាមមនុស្សស្រីបងប្អូនជំងឺច្រើនណាហើយដេបងប្អូនពិចារណាមើលបានត្រឹមតែមករស់ឯងអត់មានសល់លុយឯងដល់ថ្ងៃជំងឺមកដល់គឺចាំតែងាប់ហ្មងបងប្អូនណាបំណាច់តាចិត្តរបស់យើងចង់ជួយបងប្អូនបើសិនណាជាដាក់មកបថៅកដាលដើមទ្រូងរួចហើយធ្វើឲ្យសុខសប្បាយសบายបចារណាពីជីវិតថាថ្ងៃក្រោយគង់តងាប់បើងាប់ពេលនឹងបានប្រយោជន៍ដល់គេដល់ឯងគួរតងាប់ពេលនឹងដែរបើប៉ុន្តែផ្លូវដែលយើងគិតនឹងវាមិនមែនផ្លូវដោះស្រាយផ្លូវដោះស្រាយនៅតែបយលប្រជាប្រដ្ឋរួចហើយយកកម្លាំងរបស់ប្រជាប្រដ្ឋចូលរួមកសាងសង្គមប៉ុន្តែបងប្អូនអើយបងប្អូនមើលមកឃើញពួកយើងថាពួកយើងចង់បានអីពីបងប្អូនតាំងនិយាយថាម៉េចហ្មងបងប្អូននិយាយភាសាខ្មែរស្ដាប់គ្នាអត់បានបងប្អូនស្ដាប់សិនទៅយកទៅត្រិះរិះពិចារណាដើម្បីឲ្យដឹងពីវត្ថុបំណងក្នុងដួងចិត្តរបស់ពួកយើងផងហើយនឹងដឹងវិធានការថាពួកយើងចង់ដោះស្រាយប្រទេសជាតិនឹងចង់ដោះរបៀបម៉េច
ហើយឲ្យដឹងអំពីកតាបកិច្ចក្នុងការចូលរួមរបស់បងប្អូនក្នុងការធ្វើរឿងនឹងឲ្យបានសម្រេចតើបងប្អូនគួរធ្វើម៉េចតិចគ្នាដោយស្មោះត្រង់បងប្អូនក៏ត្រូវតែស្ដាប់ដោយស្មោះត្រង់ក្នុងស្ថានភាពបច្ចុប្បន្ននេះពួកយើងថាចំណុចចាប់ផ្ដើមណាដើម្បីកែប្រែសង្គមរបស់យើងពីស្ថានភាពអាក្រក់ទៅស្ថានភាពល្អចំណុចចាប់ផ្ដើមគឺចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋនឹងប្រើកត្តាសក្តានុពលភាពរបស់គាត់គឺខួរក្បាលឲ្យបានត្រឹមត្រូវមនុស្សធម្មជាតិបង្កើតមកខួរក្បាលឲ្យត្រេះរិះពិចារណាហេតុអ្វីបានជាយើងត្រូវជឿហេតុអ្វីបានជាយើងត្រូវជឿនៅពេលដែលយើងអាចពិចារណាបានហើយច្បាប់ធម្មជាតិគឺកើតក្រោមច្បាប់ហេតុផលតែយើងពិចារណាជាបទពិសោធន៍ដែលខ្ញុំធ្លាប់បានទទួលស្អីក៏មិននៅទេបងប្អូននៅក្នុងโลกនេះស្អីក៏មិននៅទេគឺគិតឃើញទាល់តែខ្ទេចស្អីក៏មិននៅទេបងប្អូនឲ្យតែបងប្អូនត្រេះរិះពិចារណាស្អីក៏មិននៅដែរគិតឃើញទាល់តែខ្ទេចហ្មងច្រាំឡើងមុតទាំងអស់ហ្មងឲ្យតែបងប្អូនចូលតាមផ្លូវគិតហើយចិត្តក៏ទូលាយហើយគេជន់ក្បាលមិនបានទេគំរូរបស់ព្រះសម្មាសម្ពុទ្ធគំរូរបស់បកគលចិត្តព្រះលើโลกទាំងអស់លោកអ្នកដែលមានចិត្តព្រះទាំងអស់ណាសឹកតែចេញតាមផ្លូវនឹងទាំងអស់ត្រេះរិះពិចារណាសង្កេតកត់ចំណាំពិសោធន៍ទីបំផុតលោកស្គាល់សេចក្តីពិតនៅក្នុងធម្មជាតិអត់មានពីណាជន់លោកបានទេពីព្រោះអីពីព្រោះលោកជាមនុស្សឆ្លាតណាប៉ុន្តែជាមនុស្សដែលចិត្តទូលាយពួកយើងយើងចង់កែលម្អខ្មែរពីចំណុចនឹងទៅខ្មែរទូទាំងនគរបងប្អូនសុទ្ធសឹងតែជាមនុស្សដែលមានធម្មធាតុពីកំណើតជាមនុស្សដែលចិត្តល្អខ្មែរយើងគឺអញ្ចឹងតាំងពីដើមមកហើយកុំឲ្យមានទុតិធនិយមកុំឲ្យមានការអអន់សពន្ធចិត្តថាដោយសារតែអញចិត្តល្អពេកហ្នឹងបានវាក្រអញ្ចឹងបានគេជិះជាន់អញ្ចឹងកុំឲ្យមានកំណត់អញ្ចឹងពីព្រោះបងប្អូនមើលអ្នកប្រាជ្ញបណ្ឌិតក្នុងលោកលោកទៅជាបុគ្គលអស្ចារក្នុងលោកដោយសារតែចិត្តល្អហ្នឹងតាប៉ុន្តែលោកមានបញ្ញាអមពួកអកលេចក្លុចដែរជាន់ក្បាលលោកបានទេកុំឲ្យមានការភ័ន្តច្រឡំថាអើយើងចិត្តល្អហ្នឹងបានវាក្រពួកអាចិត្តអក្រក់ឃើញគេកលេចឃើញគេមានណាថាអត់ទេបងប្អូនមើលមកពីបងប្អូនប្រើកត្តាសក្តានុពលភាពគឺខួរក្បាលរបស់បងប្អូនមិនល្អបេះដូងរបស់បងប្អូនត្រូវហើយប៉ុនខួរក្បាលវាអត់ល្អខ្ញុំមកបងប្អូនខ្ញុំដើរតាមគំរូនឹងខ្ញុំដឹងខ្លួនឯងមកខ្ញុំតាំងពីក្មេងមកលើកលែងតែខ្ញុំឲ្យគេជន់ក្បាលខ្ញុំខ្ញុំយល់ថាកន្លែងហ្នឹងមិនអីទេហើយយកបងអញប៉ុណ្ណឹងឬក៏ហើយថាអញប៉ុណ្ណឹងឬក៏ហើយធ្វើអីអញប៉ុណ្ណឹងលើកលែងតែខ្ញុំអត់អោនឲ្យបើខ្ញុំយល់ថាខ្ញុំមិនអត់អោនឲ្យខ្ញុំរកខុសរត់ទៅដូចមិនដាច់ចាញ់គេផងអត់ដែរផងហើយហេតុអ្វីបានជាបងប្អូនមានទុតិធិថាមកពីយើងធ្វើល្អបានក្រមិនទេចិត្តរបស់យើងឲ្យល្អទៅប៉ិនបកានតបញ្ញារើបកានតបញ្ញារើពីព្រោះហេតុអ្វីបានជាពួកអ្នកប្រាជ្ញបណ្ឌិតណាពួកអ្នកចិត្តល្អពួកអ្នកមានឧត្តមគតិចេះតែដោះស្រាយទៅបានជោគជ័យពីព្រោះរាល់ដំណោះស្រាយរបស់លោកមិនដែលមានពឹសពលទេអាចឲ្យសត្រូវរបស់លោកនឹងរស់នៅក្នុងដំណោះស្រាយរបស់លោកដែរដំណោះស្រាយពួកល្បិចចំណេញមួយហៀងមួយហៀងដំណោះស្រាយរបស់អ្នកប្រាជ្ញបណ្ឌិតអ្នកមានឧត្តមគតិដំណោះស្រាយនឹងបានសុខទាំងសងខាងបើដំណោះស្រាយដោយប្រទេសខាងកើតនឹងគឺដំណោះស្រាយវាចេញមកគឺគេងយើងហ្មងបើដំណោះស្រាយរបស់យើងវិញពួកគេអាចទទួលយកបានយើងក៏មិនចង់បានរបស់គេប៉ុន្តែយើងក៏មិនឲ្យគេយករបស់យើងដំណោះស្រាយពួកអ្នកប្រាជ្ញបណ្ឌិតគឺអញ្ចឹងដំណោះស្រាយដែលគ្មានល្បិចកលនៅក្នុងនឹងវាមានភាពស្មោះត្រង់អញ្ចឹងហើយបានជាដំណោះស្រាយពួកអ្នកប្រាជ្ញបណ្ឌិតនឹងច្រើនតែឈ្នះពួកអកលិចក្លុចពីព្រោះអកលិចក្លុចវានាំការឈឺចាប់ដល់មកជាហៀងកន្លែងណាមានការឈឺចាប់កន្លែងនោះមានការរើបំរាស់វាមិនពើតពើងវាងើបតវ៉ាមិនឈប់ប៉ុន្តែដំណោះស្រាយរបស់លោកអ្នកប្រាជ្ញបណ្ឌិតប្រកបដោយគតិបណ្ឌិតជាដំណោះស្រាយដែលបង្កើតឡើងដោយបេះដូងស្មោះត្រង់ប្រកបជាមួយនឹងបញ្ញាញាណដែលទាំងអស់គ្នាទាំងសត្រូវដែលប៉ុនប៉ងធ្វើបាបលោកក៏អាចរស់នៅយ៉ាងសុខសាន្តនៅក្នុងដំណោះស្រាយរបស់លោកដែរនេះពួកយើងយើងចង់ចាប់ផ្ដើមពីចំណុចនឹងទៅចាប់ផ្ដើមពីការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋឲ្យគាត់ប្រើកត្តាសក្តានុពលភាពរបស់គាត់ឲ្យបានត្រឹមត្រូវ
នេះគឺជាចំណុចចាប់ផ្ដើមអញ្ចឹងបានជាទូទៅយើងតែងតែផ្ដល់មូលដ្ឋានក្នុងការពិចារណាឲ្យប្រជាពលរដ្ឋដោយផ្អែកទៅលើហេតុផលរាល់ការនិយាយរបស់យើងទាំងអស់គឺផ្អែកទៅលើហេតុផលពីព្រោះយើងមានចំណុចចាប់ផ្ដើមមួយគឺការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋពីទម្លាប់នៃការជឿឲ្យធ្លាក់ចូលមកទម្លាប់នៃការប្រើការពិចារណាប្រកបទៅដោយហេតុផលនេះគឺជាចំណុចចាប់ផ្ដើមបើយើងបានចំណុចចាប់ផ្ដើមហើយតើយើងចង់បបួលប្រជាពលរដ្ឋយើងធ្វើអ្វីយើងគៀងគរកម្លាំងរបស់ប្រជាពលរដ្ឋបានហើយតើយើងចាប់ដើមត្រង់ចំណុចហ្នឹងតើយើងចាប់ដើមទៅរកគោលដៅណាពួកយើងបើបានចំណុចចាប់ដើមនៃការចូលរួមរបស់ប្រជាពលរដ្ឋទាំងអស់គ្នារួចហើយយើងចាប់ដើមឲ្យប្រជាពលរដ្ឋទៅត្រិះរិះពិចារណាអំពីប្រព័ន្ធនៃការដឹកនាំរដ្ឋដែលវាជាអត្តពលអាក្រក់មកដល់យើងឥឡូវយើងមូលមតិគ្នាថាយើងព្រមត្រិះរិះពិចារណាឥឡូវបងប្អូនមើលទៅប្រព័ន្ធនៃការដឹកនាំរដ្ឋរបស់ប្រទេសយើងមើលនៅស្រុកណាក៏ដូចជាស្រុកណាដែរបងប្អូនណាប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសឲ្យតែស្រុកនោះជាស្រុកប្រជាធិបតេយ្យដែលប្រជាពលរដ្ឋជាម្ចាស់ប្រទេសបងប្អូនគេតែងតែគិតអំពីទម្រង់នៃការដឹកនាំរដ្ឋដើម្បីឲ្យប្រទេសមួយធ្វើដំណើរការទៅមានប្រសិទ្ធភាពដែលវានឹងជះអត្តពលល្អទៅដល់ជីវិតរស់នៅរបស់ប្រជាពលរដ្ឋក្នុងប្រទេសនឹងដំបូងដៃគេបំផុតគេគិតពីប្រព័ន្ធរដ្ឋបាលឲ្យមានប្រសិទ្ធភាពសិនពេលណាបងប្អូនចង់ចេញទៅលក់ដូរអីវ៉ាន់មុនដំបូងគេបំផុតបងប្អូនមើលមតិយោបាយធ្វើដំណើររបស់បងប្អូនសិនដើម្បីឲ្យរដ្ឋនឹងដឹកនាំប្រទេសទៅវិជ្ជាអត្តពលល្អទៅដល់ជីវិតរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដំបូងដៃបំផុតត្រូវគិតអំពីប្រព័ន្ធរដ្ឋបាលជាមុនសិនអ្នកត្រង់ចំណុចហ្នឹងដែលប្រជាពលរដ្ឋខ្មែរលងលក់លិចលឹបយូរណាស់ហើយគាត់អត់ដែលនាំគ្នាគិតពីប្រព័ន្ធរដ្ឋបាលដែលមានប្រសិទ្ធភាពនិងអត់ប្រសិទ្ធភាពហ្នឹងវិជ្ជាអត្តពលល្អនិងអាក្រក់យ៉ាងម៉េចទៅលើជីវិតរបស់គាត់ទេគាត់គិតថាមេដឹកនាំវាអត់ល្អមេដឹកនាំវាអត់ឆន្ទៈមែនទេបងប្អូនមិនមែនទេឲ្យតែអំណាចប្រមូលផ្ដុំឲ្យតែប្រព័ន្ធរដ្ឋបាលអត់ប្រសិទ្ធភាពអ្នកកាន់ការងារស្រុកទេមួយណាក៏គិតប្រយោជន៍តខ្លួនសិនដែរពីព្រោះអីពីព្រោះប្រព័ន្ធរដ្ឋបាលហ្នឹងវាស៊ីស្រួលពេកប្រព័ន្ធដឹកនាំរដ្ឋយើងសប្ដងថ្ងៃថាបកពួកនិយមបងប្អូនដូចប្របាក់គិតប៉ិនបើថាប្រព័ន្ធដឹកនាំរដ្ឋគ្រួសារបងប្អូនដូចរៀងស្រួលគិតបន្តិចគ្រួសារសប្ដងថ្ងៃនេះប្រទេសនេះប្រទេសគ្រួសារបងប្អូនមើលមើលប្រទេសរបស់យើងទាំងអស់គ្នាណាសុខប្រជាតបតៃប្រទេសរបស់យើងទាំងអស់គ្នាណាគេខ្លាចបំផុតណាបងប្អូនដែលរដ្ឋបាលមួយខ្លាចទៅជារដ្ឋបាលគ្រួសារគេខ្លាចបំផុតព្រោះអីព្រោះប្រជាពលរដ្ឋនឹងបាត់បង់ភាពជាម្ចាស់ហើយកាលណាគេអាចចាប់តាំងក្រុមគ្រួសារគេដាក់តាមបណ្ដាញរបស់គេណាតាមពិតវាមិនមែនគ្រួសារតាមមកគ្រួសារទេគាត់មកគ្រួសារវាមិនមែនមានសមាជិកគ្រួសារបង្រៀនមកប្រទេសទេវាមានប្រហែលជា4 10គ្រួសារអញ្ចឹងណា20 30គ្រួសារវាបន្តគ្នាទៅខ្សែលហោបាក់ពួករហូតដល់ភូមិឃុំទៅរហូតដល់បណ្ដាញរបស់គេទៅអញ្ចឹងបានគេហៅថាបាក់ពួកនោះពីព្រោះវាមិនមែនមកគ្រួសារប៉ិនបើហៅថាបាក់ពួកបងប្អូនប្របាក់យល់ប៉ិនបើហៅថាប្រព័ន្ធនៃការដឹកនាំរដ្ឋតាមបែបគ្រួសារបងប្អូនរៀងយល់លឿនតិចអាណាគេទុកឲ្យប្រទេសមួយដែលជាប្រទេសទាំងអស់គ្នាហើយស្រាប់តែដឹកនាំតាមបែបគ្រួសារចឹងយើងជាម្ចាស់ប្រទេសយើងមានសិទ្ធិគិតគូយើងអ្នកគិតគូមើលថាតើវាគ្រោះថ្នាក់អត់ដំបងដៃកុំអាគិតរឿងធ្វើកុំអាគិតរឿងធ្វើថាធ្វើម៉េចគិតពីរឿងថាតើពួកយើងព្រមឲ្យប្រទេសយើងដឹកនាំតាមបែបគ្រួសារចឹងអត់យើងព្រមនៅតាមបែបគ្រួសារចឹងអត់ដឹកនាំតាមបែបគ្រួសារចឹងណាបងប្អូនមានតែសម័យបុព្វកាលទេសម័យបុព្វកាលដែលដឹកនាំតាមរបបសក្តិភូមិណាបងប្អូនរបបស្ដាច់គេដឹកនាំតាមបែបគ្រួសារអញ្ចឹងគេបន្តកូនបន្តចៅមករហូតអញ្ចឹងប៉ុន្តែគេបានធ្វើបដិវត្តជំនាញពិភពលោកហើយតាប្រជាពលរដ្ឋបានខ្លាចទៅជាម្ចាស់ប្រទេសហើយតាឥឡូវស្រាប់តែបងប្អូនព្រមរស់នៅក្រោមការដឹកនាំបែបគ្រួសារទៅទៀតគេខ្លាចណាបងប្អូនតែចេញជាគ្រួសារអញ្ចឹងណាបងប្អូនវាចេញចូលដល់រឿងសុំកលុំគ្នាវាលែងទាំងអស់គ្នានៅក្រោមច្បាប់ហើយវាចេញអារឿងសុំកលុំគ្នាមក
មើលអាអគ្គនគរបាលជាតិអញមិនហ៊ានដាក់អ្នកដតីទេមិនស្រួលមិនស្រួលវាហ៊ានចាប់អញពេលអញធ្វើខុសដាក់ក្មួយអញតោះអាកន្លែងណាកលឹកសំខាន់សំខាន់កាន់ទាប់កាន់អីដាក់ប្អូនអញដាក់បងអញគេហៅការដឹកនាំបែបគ្រួសារបងប្អូនព្រមយើងជាម្ចាស់ប្រទេសណាយើងមានសិទ្ធិស្របច្បាប់ណាក្នុងការរើរូបប្រព័ន្ធហ្នឹងណាយើងមានសិទ្ធិស្របច្បាប់យើងជាម្ចាស់ប្រទេសឬបងប្អូនចង់ដេកងាប់បងប្អូនពិចារណាខ្ញុំរំលឹកបងប្អូនតាមពីដំបូងដែរណាពេលណាយើងនិយាយយើងឲ្យហេតុផលណាបងប្អូនយកទៅពិចារណាពួកយើងជាម្ចាស់ប្រទេសសិទ្ធិក្នុងការរៀបចំចាត់ចែងកិច្ចការប្រទេសជារបស់យើងយើងមានសិទ្ធិស្របច្បាប់ក្នុងការរើរូបអាសនៈជាយើងមិនព្រមប៉ុន្តែដំបូងដែរដើម្បីឲ្យបងប្អូនមានសញ្ញាណក្នុងខួរក្បាលបងប្អូនថាគួររើរូបអត់បងប្អូនគិតមើលសិនថាតើប្រព័ន្ធដឹកនាំបែបគ្រួសារវាគ្រោះថ្នាក់យ៉ាងម៉េចឬបងប្អូនយល់ថាមកពីគ្រួសារមួយនឹងមិនសូវមានចិត្តសប្បុរសចង់ដាក់គ្រួសារមួយទៀតគឺគ្រួសារសំរងស៊ីហេដូសំរងស៊ីចាញ់ដាក់គ្រួសារស្ដាច់ម្ដងទៅឬថាហេគ្រួសារស្ដាច់នឹងក៏មិនកើតទេដាក់គ្រួសារកឹមសខាម្ដងទៅគ្រួសារនឹងចង់និយាយថាបាក់ពួកក្រុមគ្រួសារពីព្រោះគេប្រើប្រព័ន្ថចាត់តាំងចំណាយពួកយើងអត់ព្រមទេសប្ងៃអត់ព្រមទេណាយើងកំពុងតែធ្វើការគៀងគរកម្លាំងរបស់ប្រជាពលរដ្ឋពីព្រោះយើងមិនព្រមរស់នៅក្រោមការដឹកនាំបែបគ្រួសារបាក់ពួករបស់ក្រុមណាមួយក៏ដោយយើងអត់ព្រមអញ្ចឹងបានជាពួកអ្នកវិភាករបស់គណៈបកកណ្ដាលអំណាចខ្លះណាគេនិយាយថាម៉េចគេថាសម្លេងរបស់យើងកុំបដោយមើលងាយមិនបានតែប្រជាពលរដ្ឋយល់វាកើតជាកម្លាំងមហាជនវាកើតជាកម្លាំងប្រជាពលរដ្ឋដើមអំណាចអានឹងគ្មានអំណាចឈ្នះទេកុំលេងសើចជាមួយអាតូចនឹងពួកអីពួកគណៈបកមួយនឹងគេមានអ្នកវិភាគគេគេស៊ីលុយប្រាក់ខែខាងវិភាគគេធ្វើអីហេគេវិភាគទៅគេថាចលនារបស់យើងតាប្រជាពលរដ្ឋគាត់ចាត់កលឹកបានថានេះគឺជាចលនានៃការមិនព្រមរបស់ប្រជាពលរដ្ឋក្នុងការឲ្យរដ្ឋមួយគ្រប់គ្រងបែបអំណាចគ្រួសារគឺជាចលនាមហាជនដែលស្ទុះទៅដើមអំណាចវិញគឺចប់ហើយស្រុកនឹងគឺចប់ហ្មងធ្វើមិនក៏ដោយកុំឲ្យប្រជាពលរដ្ឋមើលឃើញថាគណៈបកផ្សេងហើយប្រជាពលរដ្ឋផ្សេងកុំឲ្យគាត់មើលឃើញអញ្ចឹងធ្វើមិនឲ្យគាត់មើលឃើញថាចលនានេះគឺជាចលនាមហាជនចលនារបស់គាត់ទាំងអស់គ្នាស្ទុះទៅដើមអំណាចហើយដើម្បីឲ្យគាត់មើលឃើញវែកញែកកលឹកធំជាងគេបំផុតគឺប្រព័ន្ធដែលកាត់បន្ថយអំណាចរបស់អ្នកដឹកនាំហើយប្រជាពលរដ្ឋនឹងអាចបោះឆ្នោតរួចអាចទម្លាក់ដែលគេហៅថាប្រព័ន្ធប្រជាធិបតេយ្យជាទម្រង់នៃការដឹកនាំរដ្ឋដោយប្រជា